លោកត្រាំអ៊ីវទឹកមានតួនាទីក្នុងរាជការជាទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសគ្រប់គ្រងនិងអភិវឌ្ឍរដ្ឋាភិបាលឌីជីថលនៅក្នុងគណៈបកលោកមានមុខងារជាប្រធានក្រុមការងារចុះជួយមូលដ្ឋានស្រុកកំពង់លែងនិងជាអនុប្រធានក្រុមការងារចុះមូលដ្ឋានខេត្តកំពង់ឆ្នាំងដោយឡែកតើលោកត្រាំអ៊ីវទឹកមានប្រវត្តិការងារនិងប្រវត្តិការសិក្សាបែបណាសូមស្ដាប់ការបកស្រាយរបស់សង្ខេបដូចតទៅលោកត្រាំអ៊ីវទឹកកើតនៅខែទី30ខែវិច្ឆិកាឆ្នាំ1948នៅឃុំស្កូឃុំសំរោងទងខេត្តកំពង់ស្ពឺលោកបានរៀបអាពាហ៍ពិពាហ៍ជាមួយលោកស្រីឆោណារីនិងមានកូនស្រីចំនួន2នាក់ទី1ឈ្មោះទឹកលក្ខិណាត្រូវបានព្រះមហាក្សត្រត្រាប់បង្គាប់ទេដំឡើងនិងតែងតាំងមុខតំណែងលោកស្រីទឹកលក្ខិណាពីអនុរដ្ឋលេខាធិការក្រសួងមុខងារសាធារណៈមកជារដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់កាលពីខែទី20ខែឧសភាឆ្នាំ2023ទី2ឈ្មោះទឹកអមរាបច្ចុប្បន្នមានតួនាទីជាអនុរដ្ឋលេខាធិការក្រសួងព្រៃសនីនិងទូគមនាគមន៍កាលពីខែទី27ខែមេសាឆ្នាំ2021ឯកឧត្តមទេសរដ្ឋមន្ត្រីត្រាំអ៊ីវទឹកមានកម្រិតវប្បធម៌ជាបណ្ឌិតវិស្វករផ្លូវស្ពានពីទីក្រុងប៉ារីសហើយសញ្ញាបត្រឯកទេសដែលមានគឺវិស្វករផ្លូវស្ពាននៅសាលាផ្លូវស្ពានទីក្រុងប៉ារីសនិងជាបណ្ឌិតវិស្វករផ្លូវស្ពាននៅមន្ទីរពិសោធន៍ផ្លូវស្ពានទីក្រុងប៉ារីសព្រមទាំងមានចំណេះដឹងជាមូលដ្ឋានវិស័យបច្ចេកវិទ្យាគមនាគមន៍និងព័ត៌មានលោកត្រាំអ៊ីវទឹកបានចូលបម្រើការងារនៅក្នុងជួររាជការនៅខែទី23ខែមិថុនាឆ្នាំ1979និងបានចូលជាសមាជិកគណៈបកប្រជាជនកម្ពុជានៅខែទី25ខែមីនាឆ្នាំ1985និងជាគណៈកម្មាធិការសាខាបកខ5ចំណុះគណៈកម្មាធិការគណៈបកខុទ្ទកាល័យសម្ដេចតេជោហ៊ុនសែននិងបានចូលជាសមាជិកសមាជិកាគណៈកម្មាធិការកណ្ដាលនៅថ្ងៃទី27ខែមករាឆ្នាំ1997មុនឆ្នាំ1970អាយដាមទេសរដ្ឋមន្ត្រីត្រាំអ៊ីវទឹកគឺជានិស្សិតនៅវិទ្យាល័យប្រយុកន្ធោរហូតដល់ឆ្នាំ1967បន្ទាប់មកបានទៅរៀនសម្រាប់ត្រៀមប្រឡងចូលសាលាវិស្វករនៅប្រទេសបារាំងចាប់ពីឆ្នាំ1967ដល់ឆ្នាំ1973ពីឆ្នាំ1967ដល់ឆ្នាំ1970គឺជាសិស្សត្រៀមថ្នាក់គណិតសាស្ត្រជាន់ខ្ពស់និងពិសេសនៅទីក្រុងប៉ារីសប្រទេសបារាំងពីឆ្នាំ1970ដល់ឆ្នាំ1973អាយដាមទេសរដ្ឋមន្ត្រីត្រាំអ៊ីវទឹកគឺជានិស្សិតវិស្វករនៅសាលាវិស្វករស្ពានថ្នល់ទីក្រុងប៉ារីសប្រទេសបារាំងនៅឆ្នាំ1975និងដើមឆ្នាំ1976ដល់ឆ្នាំ1979គឺជាកសិករនិងកម្មករក្នុងរបបប៉ុលពតនៅវិទ្យាស្ថានតិចណូតាលីស្ទឹងមានជ័យរោងចក្រកូឡឹងដ6ក្បាលថ្នល់ព្រែកហូតាក់ខ្មៅបឹងត្របែកភ្នំពេញដីក្រហមស្ទឹងត្រង់ពីឆ្នាំ1979ដល់ឆ្នាំ1985អាយដាមទេសរដ្ឋមន្ត្រីត្រាំអ៊ីវទឹកគឺជាអនុប្រធានក្រុមហ៊ុនផ្លូវដែកកម្ពុជាទទួលបន្ទុកផ្លូវស្ពានអាគារពីឆ្នាំ1985ដល់ឆ្នាំ1993ជាអនុរដ្ឋមន្ត្រីក្រសួងគមនាគមន៍ដឹកជញ្ជូននិងព្រៃសនីពីឆ្នាំ1993ដល់ឆ្នាំ2008គឺជាអនុរដ្ឋលេខាធិការបានរយៈពេល3ខែឡើងជារដ្ឋលេខាធិការរហូតដល់ឆ្នាំ2008ពីឆ្នាំ2008ដល់ឆ្នាំ2015គឺជារដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនពីឆ្នាំ2016ដល់ឆ្នាំ2020គឺជារដ្ឋមន្ត្រីក្រសួងព្រៃសនីនិងទូគមនាគមន៍ចាប់ពីខែមេសាឆ្នាំ2020មកដល់បច្ចុប្បន្នគឺជាទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសគួររំលឹកផងដែរថានៅថ្ងៃទី1ខែមិថុនាឆ្នាំ2021រដ្ឋមន្ត្រីថ្នាក់កំពូលរបស់រដ្ឋាភិបាលអាយដាមត្រាំអ៊ីវទឹកបានទទួលមរណភាពក្នុងអាយុ72ឆ្នាំដោយរោគគៀពៀតមរណភាពរបស់អាយដាមគឺជាការបាត់បង់ធនធានមនុស្សដ៏សំខាន់របស់ជាតិអាយដាមជាចាស់ទុំដែលមានចរិតដឹកនាំឆ្លូតបូតម៉ឹងម៉ាត់និងសម្ដីសម្ដៅមួយមួយច្បាស់ច្បាស់ព្រមទាំងសាមញ្ញ
គួរជាទីគោរពនឹងយកគំរូរៀនសូត្រតាមសូមជូនកុសលសូមវិញ្ញាណខន្ធឯកឧត្តមត្រាំអ៊ីវទឹកបានទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយ។